ចាស់ចាស់ពីដើមគាត់និទានរឿងប្រាប់ក្មេងៗថាអញ្ចេះអាលេវនឹងចង់ស៊ីឆាម្សួរដល់មិនដឹងធ្វើម៉េចបានស៊ីទៅកុហកម៉ែកុហកឪដើម្បីបានឆាម្សួរស៊ីតែសម័យនេះមិនបាច់ទេបងប្អូនឲ្យតែមានថវិកាទៅផ្សារចង់បានថ្មណាគឺបានថ្មហ្នឹងហើយណែកលេចបើមើលម៉ាក់គឺតូចមើលបងប្អូនណែចង់ញ៉ាំឆាម្សួរទៅផ្សារតាមអាព្រិចទិញសាច់ទិញម្សួរទិញបន្លែប្លុកណែមានតែជាកដោមានពពុះស្ដែកអីផ្សេងផ្សេងហ្នឹងទិញចូលគ្នាមកមកមានស្ដែកបដោះមានអីចឹងទៅបាទមកឆាបានបាត់ហើយគាត់ថាឆាម្សួរនេះគឺម៉ាក់គូតូចលើកទី1ហើយធ្លាប់តែម៉ែក្មេកម៉ែបកើតអីធ្វើឲ្យហូបនៅស្រុកខែភ្ជុំខែចូលឆ្នាំអញ្ចឹងណាបងប្អូនតែនេះម៉ាក់គ្រូតូចធ្វើខ្លួនឯងអត់ដឹងថាទៅយ៉ាងណាយ៉ាងណីទេហើយម៉ាក់គ្រូតូចពងធ្វើមហូបឯប្អូនគ្រូតូចឯនេះប្រុសម៉ៅក៏វិលថ្វាល់ពេញផ្ទះដែរបានបាល់មួយនឹងនិយាយថាបោះចុះបោះឡើងពេញផ្ទះតែឯងហើយអាបងអវលទៅរៀនទៅអត់មានអ្នកលេងជាមួយបលែកមួយបាល់បដ ாய் ហើយក៏លេចមើលមកសួរយើងឯនេះត្រាំទឹកមើលទៅចាប់ផ្ដើមទុនហើយអញ្ចឹងម៉ាក់គ្រូតូចក៏យកបាសលឹកជាកដោនឹងមកហាន់បដើបដើបាទហើយស្រង់យកសរសៃមកសួរមកបាទយកមកកាត់បាទកាត់ឲ្យវាខ្លីៗចឹងទៅស្រួលដល់ពេលយើងឆាទៅអត់អញញ៉ៃបាទហើយស្ដែកបដោះដាក់ចូលទូទឹកកកយកមកចាក់ក្នុងចានដែកហើយលាងទឹកឲ្យស្អាតព្រោះយើងដល់ម៉ោងឆាហើយសរសៃម្សួរយើងទន់ហើយហើយជាហ៊ានបន្ទាប់នេះបាទម៉ាក់គូតុយក៏យកខ្លាញ់បាទយកប្រេងឆាហ្នឹងមកដាក់ជាមួយនឹងសរសៃម្សួរដើម្បីអីដើម្បីកុំឲ្យវាពេលយើងឆាទៅហ្នឹងវាស្អិតហើយនិយាយឲ្យមែនតែនទៅឆាម្សួរមួយឆ្នាំងនេះគឺមិនមែនលេងសើចទេបាទឆាតអស់ហើយទេអស់ហើយស៊ូម៉ែក្មេកម៉ែបកើតដើម្បីអីដើម្បីចង់ដឹងថាឆាអាម៉េចអីអាម៉េចហើយឥឡូវនេះបានដឹងក្បួនខ្លះខ្លះឆែក YouTube ខ្លះឆែកអីចឹងណាបាទឥឡូវនេះចាប់ផ្ដើមដាក់សាច់ឆាចូលហើយបងប្អូនណាយេមើលទៅតំណងដែរទៅទោះមិនចេះក៏យ៉ាងណាក៏យើងដឹងពីក្បួនឆាដែរឥឡូវកុំទាន់គិតពីរឿងឆាមកសួរឆាសាច់សិន ម៉ាក់គូតូចនិយាយទៅតសើហ្មងចង់ធ្វើអីធ្វើហ្នឹងបាទទោះមិនចេះក៏ដោយតែរុករកអស់ហើយទាំង YouTube ទាំងម៉ែក្មេកឪក្មេកបងប្អូននេះគឺថាគ្មានឲ្យសាល់ម្នាក់ទេបាទស៊ូស៊ូឆ្កឹះឆ្កៀលបាទឥឡូវនេះអាយ៉ាមើលតំណងរបស់គេឲ្យតើនេះចាប់ផ្ដើមចេញតម្រង់ឆាមកសួរបដាបដានេះបងប្អូននេះបន្ទាប់ពីដាក់មកសួរចូលហើយនិយាយไปថាអេតំណងរបស់គេឯតានេះបងប្អូននេះលយឯតាបាទហើយបើកលេចមកមើលប្រុសម៉ៅនេះវិញម៉ាក់ឆាអីឆាទៅអូនទាញកេះទៅដល់គោមករំមកហើយអញ្ចឹងក៏ដាក់ឲ្យមឹមត្មងបាទនេះបងប្អូនដូចឃើញកេះមកអញ្ចឹងគឺទៅដល់គោអ៊ីនឡាក់បងប្អូនបាទប្រុសម៉ៅគឺថាមឹមមកទៅដល់គោអ៊ីនឡាក់ទេតាំងពីកើតមកហើយនេះចូលខែខែថ្មីហ្នឹងគឺមឹមលេខ3ហើយបាទគឺមឹមលេខ3ហើយហើយទៅដល់គោអ៊ីនឡាក់នេះទៀតសោតគឺថាជួយបានច្រើនបងប្អូនជួយឲ្យកូនយើងមានសុខភាពល្អរឹងមាំបាទជំនួយខួរក្បាលជំនួយគ្រាប់ឈាមក្រហមបាទជំនួយដល់ការចងចាំជួយសម្រួលដល់ការបតោបងហើយជួយឲ្យសុខភាពពោះវៀនកូនយើងមានសុខភាពល្អហើយអបបាលរត់ទិញទេតាមម៉ាតាម pharmacy ឬក៏បងប្អូន chat ចូល page បាទ In Luck Cambodia ទៅបងប្អូនបាទតោះបងប្អូនឥឡូវក៏លេខមកមើលឆាមកសួរយើងវិញបាទនៅក្នុងឆ្នាំងពេញបឹបបាទម៉ាក់កូតូចចាប់ផ្ដើមដួសហើយយ៉ាតម្រង់ឆាមកសួរចេញ100%ហើយហើយខ្ញុំម្នេះក៏រៀបរាប់ដួសបាយហើយបាទណាមួយឆាមកសួរនេះគឺជាមុខម្ហូបមួយដែលខ្ញុំចូលចិត្តហើយមួយងាយបានហូបណាបងប្អូនទោះតែមានប៉ុនទៀនចូលឆ្នាំខែភ្ជុំឯងបានបានហូបឥឡូវនេះប្រពន្ធគេឆាឲ្យហូបគឺថាពេញចិត្តស្ដោកហ្មងបាទហើយណាពូតូចអីដាក់មួយម៉ាត់មកវឹបអូអស់ទោះឲ្យបងប្អូនបាទនិយាយទៅអត់ចាញ់រសជាតិគេទេបងប្អូនអរគុណច្រើនបងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេbye bye.